ការពីម្សិលមិញនេះខ្ញុំចេញវីដេអូពីរបៀបធ្វើសាច់បាក់សៀកឬក៏គេហៅសាច់ប្រហិតប៊ីអូបងប្អូនប៉ុន្តែយើងយកទៅស្រុះទឹកដើម្បីយកទៅធ្វើស៊ុបឬក៏កាទៀវវិញអញ្ចឹងណាហើយថ្ងៃនេះខ្ញុំមកចេញវីដេអូដើម្បីធ្វើសាច់បាក់សៀកឬក៏សាច់ប្រហិតប៊ីហ្នឹងប៉ុន្តែយើងយកវាទៅចៀនម្ដងចាហើយនេះជាសាច់ចាជាសាច់ជ្រូកដែលខ្ញុំបានចិញ្ច្រាំវាឲ្យម៉ត់ឬក៏កិនឲ្យម៉ត់ហ្នឹងហើយលាយជាមួយនឹងគ្រឿងផ្សំដូចនេះខ្ញុំលាយជាមួយនឹងចាសាច់បាក់សៀកល្ងាចមិញដែលខ្ញុំធ្វើជាមួយនឹងសាច់មាន់ផងដែរបងប្អូនអាចចូលទៅក្នុងpage ដើម្បីមើលពីរបៀបលាយចាលាយទឹកចាប្រឡាក់ជាមួយនឹងសាច់ហ្នឹងនេះខ្ញុំប្រឡាក់វាហើយខ្ញុំយកវាដាក់កកបងប្អូនដាក់កករយៈពេល4ម៉ោងឲ្យវាកកអញ្ចឹងបន្ទាប់មកទើបនេះខ្ញុំយកវាមកបោកថ្ងៃនេះគឺខ្ញុំយកវាមកបោកនឹងដៃដើម្បីបង្ហាញបងប្អូនហើយបើល្ងាចមិញនេះខ្ញុំធ្វើសាច់បាក់ស៊ីទឹកស៊ុបហ្នឹងហ៎គឺខ្ញុំប្រើម៉ាស៊ីនបោកបងប្អូនចាហើយតែថ្ងៃនេះគឺខ្ញុំមកធ្វើចាបោកនឹងដៃគ្រាន់តែថាយើងត្រូវបោករៀងយូរដែរបងប្អូននេះខ្ញុំបោកវាប្រហែលជា20នាទីដែរបងប្អូនបោកឈប់អញ្ចឹងណាហើយបន្ទាប់ពីបោកសាច់នឹងឲ្យបានវាស្វិតល្អហើយគឺខ្ញុំលាយជាមួយនឹងសដៃគូខ្ញុំហាន់វាទូចៗអញ្ចឹងហើយនឹងនេះជាស្លឹកក្រូចសើចបន្ទាប់មកគ្រឿងការីចាគ្រឿងក្នុងគ្រឿងការីនឹងគឺមានគល់ស្លឹកគ្រៃម្ទេសផ្លោចាហើយរំដេងអញ្ចឹងបងប្អូនហើយខ្ញុំលាយជាមួយនឹងស្ករត្នោតចាស្ករត្នោតប៊ីចេងឬកំសៅសុខមាន់អីបងប្អូនអាចដាក់ទៅតាមចំណង់ចំណូលចិត្តណាចាច្បល់វាឲ្យសព្វទៅជាការស្រេចហើយថ្ងៃនេះខ្ញុំធ្វើសាច់ប្រហិតបៀកហ្នឹងគឺខ្ញុំយកទៅញាត់នឹងបន្លែហើយសម្រាប់បន្លែគឺបងប្អូនអាចដាក់ទៅតាមចំណង់ចំណូលចិត្តចាបងប្អូនដាក់ទៅតាមបងប្អូនចូលចិត្តទៅបន្លែថ្ងៃនេះគឺនេះខ្ញុំមានដូចជាម្ទេសហាវ៉ៃបងប្អូនញាត់វាចូលអញ្ចឹងទៅហើយខ្ញុំមានផ្សិតចាផ្សិតវែងៗអញ្ចឹងបន្ទាប់មកខ្ញុំមានដូចជាម្រះសណ្តែកគួរហើយនឹងត្រាវផ្លែត្រប់ចាគឺខ្ញុំយកវាមកខ្ចប់អញ្ចឹងបងប្អូនបើសិនជាបងប្អូនអត់ចង់ខ្ចប់ជាមួយនឹងបន្លែហ្នឹងចង់យកតែសាច់ហ្នឹងចាទៅចៀនក៏បានដែរគឺបងប្អូនយកវាទៅកិនឲ្យសំប៉ែតទៅចាយើងកិនយកស្បោកមួយទៅហើយបងប្អូនដាក់វាទៅហើយកិនវាដូចជាចៀនអញ្ចឹងណាបន្ទាប់មកយើងយកវាទៅចៀនញ៉ាំអញ្ចឹងក៏ឆ្ងាញ់ដែរចានេះខ្ញុំយកកម្រះមកញាត់ចាយើងយកមកញាត់វាទាំងចាអញ្ចឹងទៅហើយយកវាទៅចៀនឲ្យចាឲ្យវាក្រហមឆ្អិនសាច់ទៅជាការស្រាញ់ចាហើយចំណែកត្រាវគឺខ្ញុំយករុំវាបែបហ្នឹងចាហើយយើងចៀនវាក្រហមឆ្អិនទៅគឺយើងអាចយកទៅញ៉ាំជាមួយនឹងទឹកសៀងឬក៏ទឹកម្ទេសឬក៏ជ្រក់បងប្អូនជ្រក់ល្ហុងណាគឺកាន់តែមានរសជាតិឆ្ងាញ់ល្ងាចមិញខ្ញុំផុសវីដេអូពីរបៀបធ្វើសាច់បាក់សៀកសម្រាប់ធ្វើទឹកស៊ុបហ្នឹងហ៎បងប្អូនហើយក៏មានបងប្អូនគាត់មកសួរថាតើគាត់អាចយកសាច់ហ្នឹងទៅចៀនបានអត់ចាឥឡូវឆ្លើយតាមសំណពររបស់គាត់ណាចាធ្វើតាមសំណពររបស់គាត់គឺនេះខ្ញុំចេញវីដេអូពីរបៀបធ្វើសាច់បាក់សៀកសម្រាប់យកទៅចៀននឹងចាក្បួនខុសគ្នាបន្តិចបន្តួចបងប្អូននិយាយទៅសាច់បាក់សៀកដែលយើងយកទៅធ្វើទឹកស៊ុបនឹងយើងក៏អាចយកមកចៀនបានដែរគ្រាន់តែថាវាអត់សូវឆ្ងាញ់ទេបងប្អូនតែបើសិនជាបងប្អូនចង់បានសាច់បាក់សៀកចាហើយយកទៅចៀនណាគឺធ្វើតាមរបៀបនេះបងប្អូនគឺកាន់គឺរសជាតិវាគឺឆ្ងាញ់មែនតើគឺឈ្ងុយណានៅពេលដែលយើងចៀនញ៉ាំទៅណាឬក៏ចៀនធ្វើដូចជាប្រហិតណាចាប្រហិតចៀនហ្នឹងក៏ឆ្ងាញ់ដែរបងប្អូនទំនេរអាចសាកល្បងធ្វើញ៉ាំបានហើយសាច់ប្រហិតនេះបងប្អូនរសជាតិគឺថាឆ្ងាញ់មែនតើញ៉ាំទៅគឺរសជាតិរបៀបដូចក្លិនការីពីព្រោះយើងដាក់លាយជាមួយនឹងគល់ស្លឹកគ្រៃចាម្ទេសផ្លោកអីដូចការីអញ្ចឹងគ្រឿងការីនេះខ្ញុំលាយជាមួយនឹងគ្រឿងការីចាអញ្ចឹងញ៉ាំទៅគឺរសជាតិវាគឺឆ្ងាញ់មែនតើញ៉ាំជាមួយនឹងជ្រក់ក៏បានជ្រក់ល្ហុងចាហើយទឹកម្ទេសឬក៏ទឹកសៀងអីចាក៏ឆ្ងាញ់ដែរបងប្អូនចា
ចឹងកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាបងប្អូនហើយសាច់ប្រហិតបៀកហ្នឹងគឺថាស្បិតល្អមែនតែនបងប្អូនតែបងប្អូនត្រូវបោកឲ្យយូរបន្តិចណាចាបើសិនជាយើងបោកអត់បានគ្រប់គ្រាន់ទេគឺសាច់ប្រហិតយើងអត់ស្បិតទេហើយមួយទៀតគឺយើងត្រូវក្លាសេក្នុងទូទឹកកកហ្នឹងឲ្យបានយ៉ាងតិច3ម៉ោងចា3ទៅ4ម៉ោងអញ្ចឹងទៅឲ្យវាកកប្រហែលជា 70% ណាទើបយើងយកប្រហិតហ្នឹងមកបោកទៅចាទៅប្រហិតហ្នឹងវាបានស្វិតឆ្ងាញ់ចាហើយនេះក៏ជាក្បួនរបស់អ្នកផ្ទះខ្ញុំដែរបងប្អូននេះខ្ញុំធ្វើញ៉ាំ5ឆ្នាំហើយចារបៀបនេះគឺនេះខ្ញុំធ្វើបានប្រហិតហ្នឹងស្វិតឆ្ងាញ់មែនតែនហើយនេះខ្ញុំយកទៅធ្វើជាមួយនឹងសាច់ប៉ាតេអាំងចាឬក៏សាច់ប៉ាតេចំហុយយើងហ្នឹងនិយាយទៅគឺនេះខ្ញុំធ្វើរបៀបហ្នឹងគឺស្វិតឆ្ងាញ់មែនតែនបងប្អូនសាច់ចា